ហើយគឺខ្ញុំសូមស្វាគមន៍ Man Match ដែលលោកធ្វើការតស៊ូដើម្បីសារព័ត៌មាននៅក្នុងប្រទេសកម្ពុជាដើរតួនាទីសំខាន់ក្នុងការជំរុញឲ្យ ICAP នេះមករៀបចំពីរលើកនៅក្នុងប្រទេសកម្ពុជាខ្ញុំនឹងសង្ខេបទេតាមទស្សនវិស័យសម្រាប់អចារ្យយោបល់លទ្ធផលសម្រាប់សារព័ត៌មាននេះគឺជាការប្រជុំមានអ្នកចូលរួមក្នុងចំនួនច្រើនបាទលើសលប់មានបណ្ដាមានតំណាង260អ្នកពី49ប្រទេសមកពីអាស៊ីអាហ្វ្រិកឡាទីនអាមេរិកអឺរ៉ុបដូច្នេះកិច្ចប្រជុំនេះរៀបចំឡើងនៅក្នុងប្រទេសកម្ពុជានៅរាជធានីភ្នំពេញជារាជធានីរបស់ប្រទេសកម្ពុជាមានលក្ខណៈពិសេសតែម្ដងដោយក្នុងនោះបានអញ្ជើញតំណាងមកពីគណៈបកនានាជំនាញពិភពលោកចូលរួមនេះគឺជាលទ្ធផលដ៏ចាំបាច់ដ៏អស្ចារ្យមួយទី2គឺការថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបាទជាពិសេសក្នុងពេលដែលមានការផ្ទេរនៅផ្លាស់ប្ដូរនៅម្ចាស់ផ្ទះនៃការទទួលការរៀបចំបន្តយើងដឹងថាប្រទេសកម្ពុជាគឺមានបទពិសោធន៍ពិសេសដែលបង្កកក្នុងការកសាងសន្តិភាពនិងការផ្សះផ្សាគឺអស្ចារ្យខុសប្លែកពីបណ្ដាប្រទេសនានាដែលក្នុងនោះភាគីជំនួសកងកម្លាំងដែលមិនត្រូវគ្នាត្រូវបានប្រមូលផ្ដុំមករួបរមជាមួយគ្នាដើម្បីចូលតកចរចាធ្វើការពិគ្រោះយោបល់រកចំណុចឯកភាពរួមគ្នាហើយចុងក្រោយគឺទទួលបាននៅលទ្ធផលចុងក្រោយបានន័យថាបានបញ្ចូលគ្នាក្នុងកងកម្លាំងជួរកងកម្លាំងនេះគឺជាលក្ខណៈពិសេសរបស់កម្ពុជាដែលគំរូនេះមានលក្ខណៈសំខាន់បានន័យថាកម្ពុជាដាក់បញ្ចូលគ្រប់ភាគីទាំងអស់ខ្ញុំមកពីប្រទេសប៉ាគីស្ថានប៉ាគីស្ថានគឺដកចេញកម្លាំងតាលីបង់គឺយើងមិនឲ្យចូលនោះទេគាត់ចោលកម្លាំងតាលីបង់បាទអ៊ីរ៉ាក់ក៏ដូចគ្នាយើងឃើញថាមានចំនួនកើតឡើងនៅអ៊ីរ៉ាក់មានសង្គ្រាមបាទប៉ុន្តែมันមានការរួបរวมដោយនៅក្នុងប្រទេសកម្ពុជាប្រទេសកម្ពុជាគឺមានលក្ខណៈបរិយាប័ន្ននៅប្រវត្តិសាស្ត្របាទលើកទី1នៅក្នុងប្រទេសកម្ពុជាបាទយើងឃើញថាកម្ពុជាមានលក្ខណៈខុសប្លែកពីគេក៏ផងដែរយើងឃើញថាដំបូងគឺចាប់ដើមដោយនាយករដ្ឋមន្ត្រី2រូបនេះគឺក្រោយមកគឺមានតែមួយរូបនេះគឺជាអ្នកវិនិយោគសម្រាប់កម្ពុជាខ្ញុំគិតថានេះគឺជាដំណើរការមួយដែលផ្សះផ្សាជាតិអស្ចារ្យលក្ខណៈប្លែកជាប្រវត្តិសាស្ត្រនេះហើយដែលខ្ញុំហៅថាវាជាដំណើរការពិសេសសម្រាប់កម្ពុជាតលាការចម្រុះបាទដែលបានបង្កើតឡើងនៅក្នុងប្រទេសកម្ពុជាក៏ជាលក្ខណៈពិសេសមួយទៀតសម្រាប់ប្រទេសកម្ពុជាដូច្នេះជាសរុបមកវិញយើងឃើញថាកម្ពុជាបានបង្កើតនៅគំរូមួយដែលកើតចេញពីទឹកដីគំនិតរបស់ខ្មែរខ្លួនឯងពិសេសមានលក្ខណៈពិសេសហើយមានការវាតម្លៃពោះពីបណ្ដាប្រទេសនានាបាទជាពិសេសគឺថាការបង្រួបរួមកងកម្លាំងរួមគ្នាគេកំពុងតែសិក្សាពីប្រទេសកម្ពុជាគំរូសន្តិភាពនិងការផ្សះផ្សាក៏ត្រូវបានទទួលយកអនុវត្តដោយ ICAP ផងដែរ
ហើយក្នុងនោះគឺដើម្បីយកទៅដោះស្រាយបញ្ហាជំនួសដើម្បីធ្វើយ៉ាងណាឲ្យមានសន្តិសុខមួយទៀតគឺការទទួលស្គាល់នៅការងារសេវាទាំងឡាយលោកប្រធានអាយថាបគឺប្រធានគណៈកម្មការចិនត្រៃបានលើកឡើងអំពីបញ្ហាមានសន្តិសុខនានាផងដែរនឹងអ្វីដែលកើតឡើងនៅកូរ៉េហើយក៏មានការលើកឡើងអំពីនិន្នាការថ្មីថ្មីពាក់ព័ន្ធទៅនឹងចំនួនរវាងលោកត្រាំជាមួយនឹងខាងកូរ៉េខាងជើង ICAP គឺបានប្រកាសនៅអវ៉ាថ្មីហ្នឹងហៅថាមជ្ឈមណ្ឌល Asian Central Award បាទហើយតែក្នុងមានការទទួលស្គាល់ដោយសម្ដេចតេជោរួមទាំងសម្ដេចមវបវមហាធិបតីប្រជាជនកម្ពុជានិងរដ្ឋាភិបាលគឺមានការបដិញ្ញាខ្ពស់ហើយមានការបំពេញការងារល្អខ្ញុំសូមថ្លែងអរគុណដែលបានផ្តល់ឱកាសខ្ញុំ